ជំរាបសួរបងប្អូនពុកម៉ែនិងកញ្ញាគ្នាអឺនៅក្នុងវីដេអូមួយនេះនាងខ្ញុំឆ្នៃម្ហូបធម្មតាឡុកឡាក់នឹងធ្វើអំពីសាច់គោតែខ្ញុំសាកធ្វើឡុកឡាក់ជាមួយនឹងសាច់មន់ណាសាច់មន់ហ្នឹងសាច់មន់បារាំងគេហៅថាដាន់មន់ហ្នឹងមន់ធំធំរបស់បារាំងដល់ពេលខ្ញុំសាកឆ្នៃធ្វើទៅវាឆ្ងាញ់អញ្ចឹងម្ហូបមួយនេះគឺឈ្មោះថា ลอกลักสัตว์มอนเฮ้ยខ្ញុំមកគាត់ចូលចិត្តណាស់ម្ហូបអឺអាស៊ីគាត់ញ៉ាំទាំងអស់ឲ្យតែប្រពន្ធធ្វើមើលមាត់គាត់ស្អីក៏ឆ្ងាញ់ដែរឆ្ងាញ់រហូតតែម្ដងហើយអឺណៃឡាន់ឆ្អេវរីវ៉ាន់